Si Bilsu, Popon, yang tahu mirin tip chapter 2, tipi bawa yang dia, kena tip bayi, kena tip bayi ni yang dah terneh, ni, dia yang dah terneh. Là sở trí hôm lễ cứ cái cái phong tại mặt cát nơi yếu tố xa mặt cát yếu tố xa chẳng yếu tố xa chẳng nói tìm mối đi sôn sôn là gì xin để kì bì phí ẩm bì phí khlăng ពីភាសារបស់អង្គភាពអឺអំពីឱកាសនិងអំពីស្ទ្រីតគេភាពពីរហ្នឹងបួនហ្នឹងណាបួនចំណុចហ្នឹងអញ្ចឹងក្រុមហ៊ុនមួយសាក្រេមមួយដែលគេយកវាសាស្ត្របញ្ចូលទៅណាចំណុចទី1ហ្នឹងគឺគេត្រូវតែវិភាគប៉ុន្តែនៅក្នុងមេរៀននីតិវិធីមានមេរៀន មុននឹងផែនការយុទ្ធសាស្ត្រមានផែនការយុទ្ធសាស្ត្រគឺថាមុនធ្វើការវិភាគគឺធ្វើ audit នៃវិធានប្រធានពីលើនេះគឺមើលឃើញភាពខ្សោយទាំងអស់របស់អង្គភាពភាពខ្លាំងអង្គភាពប្រព័ន្ធទីនេះនិងstreet ដែលគេបែងចែកនៅក្នុងមេរៀនយើងបរៀនសិស្សលោកគ្រូបរៀនស្ត្រាតេជីម៉ារីវ៉ាន់គឺការគ្រប់គ្រងយុទ្ធសាស្ត្រអឺ analyze strength and weakness គឺគេវាយគេធ្វើមេរៀនមួយគេហៅ internal analysis គឺវាភាគខាងក្នុងសាក្រៀនណាភាគក្នុងសាក្រៀនហើយដល់មេរៀនមួយទៀតគេហៅ external analysis គឺភាគខាងក្រៅមាន opportunity និង street វាជាឱកាសនិងការគម្រាមកំហែងអញ្ចឹងមេរៀនមួយយ៉ាងវែងអា sport analysis ណាគឺគេរៀនតាំង Facebook mirin peman wipia pan kirin dal asfot dan lain sisi. Jangan ini jujur tersah kita. Nuka katu bankan nampai tipsih ka propaka katu bank propaka ke yo uti wipia asfot min asfot matrik itu dah. Jangan cium rupa mun, nanti cium rupa mun dia tu wipia nampai រកឃើញចំណុចខ្លាំងនៃប្របកានេះគឺចុងក្រោយទៅនៅឱកាសរបស់ប្របកាត្រូវឃើញនៅចំណុចខ្សោយរបស់ប្របកានេះដល់លុបបំផុសចំណុចខ្សោយហើយចាប់បានឱកាសហើយរកឃើញពីភាពខ្លាំងរបស់ប្របកានេះស្ទ្រីតនេះខ្លាំងនៃអង្គភាពដីអានេះ นั่นสปอร์ตออนไลน์นี่เชียร์ที่ประกาศอยู่สามมวยยูซาติปีที่เขาถ้าออเดอร์ควอลิฟายอันนั้นคือบ้าบอแผลขมายหรืออดเมียนอันนั้นคือเชียร์และคณะวินิจฉัยระบบอัตติจุนได้กดขึ้นตามทัศนะบุคคลที่ถูกกระทำเวียจำเนินนั้นเวียนมีนสตองดานั้นที่ ប៉ុន្តែវាអាចទទួលយកបានតែត្រូវគាត់គិតមើលសិនគាត់គិតមើលថាតើការទិញទៅវាមាន potential មានសក្តានុពលទេណាហ្នឹងគឺស្តង់ដារវិធីមិនប៉ុន្តែគាត់អាចទិញទៅទិញយកហើយសម្រាប់គេហៅ potential customer ដែរគឺអតិថិជនដែលមាន potential ក៏ទិញយកទៅប្រើប្រាស់អាចទិញយកទៅប្រើប្រាស់ acceptability ហើយមួយទៀតគឺជាលក្ខណៈវិនិច្ឆ័យ the order winner characteristic វិលក្ខណៈវិនិច្ឆ័យរបស់អតិថិជនដែរអានឹងគឺជាលក្ខណៈវិនិច្ឆ័យរបស់ទំនិញនៃក្រុមហ៊ុនមួយឬក៏សេវាទេវានៃក្រុមហ៊ុនមួយដែលបង្កើតឡើងនៅគំនិតដែលគេត្រូវតែយកណា គំនិតគេត្រូវតែទទួលយកគំនិតហ្នឹងទិញគំនិតហ្នឹងហ្នឹងបានន័យថា customer ត្រូវតែទិញយក
mua stông đa tiếp và mua về stông đa để lúc đó là cái ai tình vô này và nó cứ tha khi thư lẹ là nó bình xoay nó là người ở thằng là tình xuống thì chào là người tự thú rồi có cái trợ tình tự thú vô để nhờ tầm định việc tầm đó mỗi chiếc environmental scanning cái kỳ thứ ca trụ bình nhật thứ ca một cái tầm đó một cái trợ ca rất là nền nhạc cả đây mới khơi như phim của rung hai cơ bế của hai bạch bón rứa có ọ các bạch bón sử dụng của một mùi và cả đến bia đối trở lại nó số từ đến số thiết mùi và số này số nó là gì sử dụng ứ khi trái tật rút nữa tầm nó chỉ được xa cái này dùng thưa ấy mũi dùng thưa lũ tầm linh ấy mũi dùng thưa mũi tầm linh kia hàng ra ở ta dùng vì miền ca cầm biểu hành đó tầm linh dùng thưa vì thưa ấy dùng bà chê được xa tầm linh dùng được ăn phân khí kia kia rứt có sma và tầm lại tiếp phụ chiến kia chẳng thế rứt có kia ọc ca thằng mơ khẳng ra tới scanning environment thì dùng ai khơi những kia ọc ca để dùng thưa lật bật thay em tầm linh cùng phần điểm này với tích hợp distinctive competencies anh vì chia special attribute với thật vì chia lẽ cả năm sẽ mùi nếu có dùng mặt tập hiếp thì sẽ mùi là bắt đầu ai là bắt đầu ai trong hôn môi được giá trị môi đến từ thức gặp của bệnh trẻ như thế này thì thông ra anh em với chiếc lạc nạ tâm lĩnh distinctive competency đó anh mình biết không ai đấy còn anh mình biết không ai đấy distinctive competency những cái thật về chia à mối tiết qua competency à mối tiết qua competency à mối tiết distinctive the competency viết sẽ được nghe đấy อันนั้นอ่ะปีนั้นอันนี้ถ้าเป็นแหล่งปราบใช้กับวิเชียประกาศในประกาศในตำแหน่งไอ้มุ้ยโดยจะเชื่อผู้ซัมซุงไอ้ผู้ไอโฟนนั้นคือเปลี่ยนเซ็งตำแหน่งนี้มากคือเปลี่ยนแบบว่าผู้เซ็งมือกันนั้นเพราะวิอาจหนึ่งกับผู้เริ่มแต่เปลี่ยนวินาทีจะไหลก่อแต่ถ้ากับผู้เซ็งชนะไปเนี่ยนั่นคือคือถือประกาศคือពីព្រឹត្តិការណ៍គឺគេត្រូវប្រើយុទ្ធសាស្ត្រគេបង្កើតយុទ្ធសាស្ត្រនៅក្នុង1 2 3 4 5ចំណុចហ្នឹងណាក្នុងការធ្វើព្រឹត្តិការណ៍ហើយព្រឹត្តិការណ៍គឺកាលណាយើងប្រើយុទ្ធសាស្ត្របច្ចុប្បន្នគឺអាចនឹងឈ្នះនៅក្នុង operating គឺថាក្នុងការធ្វើហ្នឹងដើម្បីឲ្យតំណែងហ្នឹងវា perfect តំណែងហ្នឹងវាជាប់តំណែងហ្នឹងវាឆ្ងាញ់តំណែងហ្នឹងវាល្អដាច់គេណាអានឹងហើយដែលគេដាក់ strategy formulation គឺការបកស្រាយបន្តទៅទៀតគឺជាឧទាហរណ៍នេះពលយុទ្ធសាស្ត្រមានវាមានស្អីនេះវាមានយុទ្ធសាស្ត្រក្រុមហ៊ុនវាមានយុទ្ធសាស្ត្រប្របកាណាមានយុទ្ធសាស្ត្រអង់គ្លេសណាក្រុមហ៊ុនគេគិតក្នុងរឿងនៃរួមមួយណាដល់យុទ្ធសាស្ត្រប្របកាគេគិតតែចំណាយនៅក្នុងការទិសកម្មភាពផលិតនេះចឹងជាឧទាហរណ៍នេះឧទាហរណ៍គេដូចជាប្រៀបធៀបឲ្យយើងចឹងឃើញទេគេដាក់យុទ្ធសាស្ត្រនៅក្នុងក្រុមហ៊ុនគឺយុទ្ធសាស្ត្រក្រុមហ៊ុនជាគោលការណ៍របស់ក្រុមហ៊ុនគឺគេលក់ថ្លៃទៀតណាយុទ្ធសាស្ត្រហ្នឹងបើលក់ថ្លៃទៀតបើនេះតែកទាញគេហើយបើតំណែងដូចគ្នាគេមកទិញអ្នកតម្លៃទាបណាហើយដល់ strategy operation គេនិយាយ low cost ហើយ cost នឹងគឺថាឥឡូវគេប្រគល់ប្រជែងខ្លាំងណាអា low cost ថ្លៃទាបថ្លៃផលិតអាហ្នឹងណាព្រោះ operation ថ្លៃផលិតទាបណាអញ្ចឹងមកថ្ងៃដែលគេប្រគល់ប្រជែងហ្នឹងគេធ្វើពិធីកាត់
បញ្ចុះថ្លៃដើមណា cost ហ្នឹងគេធ្វើវិធីហ្នឹងអូក្រុមហ៊ុនមួយមួយគឺគេធ្វើច្រើនអាហ្នឹងពីហោពីហោធ្វើតុកមួយចុះតុកសិស្សឥឡូវហ្នឹងតុកសិស្សហ្នឹងគឺយ៉ាងខ្ញុំមកទីហោអាមេរិកមួយស្រុកហើយស្រុកអាមេរិកគេប្រើអាដាមស្រល់ហ្នឹងដាមស្រល់ហ្នឹងគេស្លោដាក់ជន់អីទៅស្រាប់ទៅបន្តជាដើមឈើទៅជក់បំផុតឲ្យរឹងមាំហើយហ្នឹងអស់ថ្លៃទៀតទេអញ្ចឹងគេយកហ្នឹងទៅធ្វើជើងតុកជើងអី500ឆ្នាំហ្នឹងយ៉ាងខូចបងណាមែនឈើយើងប្រើតែ20 30ឆ្នាំមកអាចនឹងគេនេះឈើអីម៉ូតស៊ីអញ្ចឹងគេធ្វើម៉េចឲ្យថ្លៃផលិតហ្នឹងចុះទៀតនឹង operation transition ពីទីហោនេះ US first class postage Walmart កន្លែងក្រុមហ៊ុន postage class postage នៅ Walmart ទីផ្សារនៅកន្លែងស្អី South West Airline ក្រុមហ៊ុនទៅហោនេះណាអញ្ចឹងអានឹងគេប្រើវិធីជាសាជីនេះណា responsiveness នឹងផ្នែកនៃអានឹងសាជីរបស់ក្រុមហ៊ុនហ្នឹង responsiveness គឺថាឆ្លើយតបលឿនហើយដល់តែ operation សាជីគេប្រើរយៈពេលខ្លីក្នុងការកែច្នៃ short processing time ពីប្រើពេលខ្លីហើយបានជាក្រុមហ៊ុនឆ្លើយតបវារហ័សហើយពីប្រាប់ពីវិលក្នុងការក្នុង operation strategy ពីប្រាប់ពីវិលត្រីតទីហោថាឡានចុះអេកូទូរស័ព្ទចុះទូរស័ព្ទចាំថតវីដេអូអត់បានទេតទីហោថាគេសុំថាឲ្យមាននៅក្នុងអាពូអាយហ្វូនហ្នឹងពីដំបូងដល់ឆ្នាំនេះថាឲ្យមានថតវីដេអូផងណាថតជា fix ផងអីផងឲ្យថតឲ្យអូវែងជាកោងអីផងអាហ្នឹងកាលណាមតិអតិជនទេគឺគេធ្វើបានព្រៀងគេស្រាវជ្រាវរីសេបគេប្រយ័ត្នពេលខ្លីដើម្បីបញ្ចេញអានឹងបាននេះដូចក្រុមហ៊ុននឹងម៉ាឡាណូម៉ាណូរេសរ៉ាណូម៉ាណូនោះមានវាមានជាង100ប្រទេសម៉ាណូ3ចំជាងពួកអាដែលមកយូរអានឹងភីសាក្រោយឯណាស្អីនោះក៏ក្រោយដែរអាអីបើកបែងក្រោយម៉ាណូលេម៉ាណូលគឺតែមានគ្រប់រសជាតិទាំងអស់ឧទាហរណ៍ថាបើក្រុមហ៊ុនហ្នឹងបើថានិយាយពីរសជាតិនំមានបើថាពួកខាងពួកអារ៉ាប់ពួកចាមពួកអីអត់ញ៉ាំអីខ្លាញ់ជ្រូកអត់ញ៉ាំអីស្អីហ្នឹងគេធ្វើអំពីប្រេងដូងហ្មងគេប្រើខ្លាញ់ប្រេងដូងឬក៏គេប្រើបើអញ្ចឹងទៅណាអញ្ចឹងវាពួកក្រុមហ៊ុនហ្នឹងគឺវាធ្វើអាម៉ាក់ដូណាល់យូរទៅតាមប្រទេសមួយមួយដែលចូលចិត្តគេដាក់រសជាតិហ្នឹងទៅមកអាម៉ាក់ដូណាល់រេស្តូរ៉ាន់ហ្នឹងនៅរបៀបធ្វើអញ្ចឹង extract mail UPS នេះពីឈ្មោះក្រុមហ៊ុន One Hour Photo វិញពួកហ្នឹងDomino Pizza នេះគេធ្វើលឿនអញ្ចឹងណាវាថ្លៃចេញណាហើយ fill ditch នេះក្រុមហ៊ុន fit ដែរជាហ្នឹងពួកនឹងគេប្រើអញ្ចឹងអញ្ចឹងយុទ្ធសាស្ត្រហ្នឹងគេយកបញ្ចូលគ្នា differentiation high quality នៅក្នុង strategy វាសាររបស់ក្រុមហ៊ុនគេដាក់ធ្វើមិនឲ្យបានវាជួយគុណភាពខ្ពស់ណាហើយដល់ពេលក្នុងផ្នែក operation គឺខាងផលិតវិញគេគិតថាគេ design ឬក៏high performance design and high quality processing ok ne he and what ka rachana lebe pie selpa ne rachana lebe tam chamnat dang khpuh tam vithi khpuh tam vithi de we technology khlang hai ka kai chnai ki kunaphiep ko ខ្ពស់ឬគ្នាដែរនេះរបៀប operation ណាហើយវាមានលក្ខណៈឯទៀត consistent quality ហ្នឹង
consistent គឺថា quality វាសុខភាពគ្នាវាល្អពីមួយទៅពីមួយ quality នៅល្អហូតពីនំមួយទៅនំមួយប្រហែលគ្នាឬក៏ពីប្រដាក់មួយទៅប្រដាក់មួយ quality វាល្អដូចគ្នាសុខភាពគ្នាណាមាន Sony មាន Lexus មាន Disneyland មាន Five Star Restaurant មាន Hotel Coca-Cola Cook នេះអ្នកក្រុមហ៊ុនទាំងអស់ក៏ដាក់ឯនេះនឹងអាពូហ្នឹងឯងតែគេយកប្រើសាជីហ្នឹងដែរសំទោសសូមទទួលសាសិនលោលោណាមែនអត់បាត់ទូសាប់ទៅទេទៅបានហើយបងពិតប្រៀនបន្តទៀតបានហឡូមែនទេមែនណងាយបានទេធ្វើតាមនឹងឥឡូវជំនែកតាមនឹងបានទេបងប្រៀនបន្តបានអឺសុំទោសមានតិចតាមតិចទូចណាអឺ differentiation វាយុទ្ធសាស្ត្របងប្រហុនគឺគេធ្វើឲ្យមានថ្មីចនិចណាអឺ differentiationផ្លែកគ្នាថ្មីថ្មីនេះគឺការផ្លែកគឺមានថ្មីដូចថានំវាឌីហ្សាញបន្តបន្តគឺមានថ្មីហូតទៅហើយនឹងផ្សេងផ្សេងគ្នាណាអញ្ចឹងនេះក្នុងជាមែន operation strategy គឺយុទ្ធសាស្ត្រក្នុងការធ្វើក្នុងការផលិតក៏ជាយុទ្ធសាស្ត្រថ្មីរបៀបកែថ្មីហើយវាមានភាពបត់បែនណាហើយនឹងវាមានទំហំរបស់វានេះយ៉ាងគេថានេះឈ្មោះក្រុមហ៊ុនដែលគេត្រូវប្រើ system ហ្នឹងអញ្ចឹងមានន័យថាចេះនៅទីហោ operation strategy គឺវាមានយុទ្ធសាស្ត្រពីររូបគ្នាយុទ្ធសាស្ត្រនេះគឺយុទ្ធសាស្ត្ររបស់អង្គភាពក្រុមហ៊ុន Castri យុទ្ធសាស្ត្រនេះយុទ្ធសាស្ត្ររបស់ផលិតក្រុមផលិតកម្មណាទោះបីថាគេតែមានន័យថាចេះមានន័យថាបើសិនគេផលិតនឹងចលៃអស់ចលៃដើមទៀតបន្តគេលក់ក៏គេលក់ក៏ថ្លៃលក់នេះក៏ខ្ពស់ដែរណាមានយកទៅហៅមួយទៀតណាថ្លៃលក់នោះខ្ពស់ព្រោះ price ជាថ្លៃលក់ណាគេលក់ក៏ថ្លៃទៀតដែរមិនមានន័យចឹងយុទ្ធសាស្ត្រទាំងក្រុមហ៊ុនទាំងពួកប្រតិកម្មពួកផលិតករនេះក៏វាស៊ីគ្នាដើម្បីប្រកួតដែរអានេះគឺដើម្បីប្រកួតប្រជែងណាគេធ្វើដើម្បីប្រកួតប្រជែងឈ្នះដល់ទៅទៀតណាភាពផ្សេងគ្នាអំពីសេវាកម្មភាពផ្សេងគ្នាសេវាកម្មគឺដល់ភាពផ្សេងគ្នាអំពីសេវាកម្មគឺទីខាងខាងណែណែអ្នកផលិតនេះក្រុមធ្វើរែងជាក្រុមនេះគេថាក្រុមប្រតិបត្តិនេះពួកប្រតិបត្តិនេះគេថាគឺគេធ្វើសម្រាប់ពួកអតិថិជនដែលជាន់ខ្ពស់ហ្នឹង supplier super ណាអញ្ចឹងហើយគឺគេធ្វើសេវាសម្រាប់អតិថិជនជាន់ខ្ពស់ជាងណា
នេះគឺឧទាហរណ៍ពីក្រុមហ៊ុនអាត្មានេះណាក្រុមហ៊ុនសុផម៉ាឃីតទីនេះឈិតអៅនេះឌីស្នេឡែននេះអាម៉ាហ្សូននេះពូនឹងទៅពូដែរពូដែរគេប្រើវិធីសាស្ត្រទៅពីនេះហើយមួយទៀត differentiation location គឺខាងនេះទីដាក់លក់នៅទីតាំងផ្សេងផ្សេងគ្នាហើយអានេះទៀតគេស្អីគេ convenient នេះគឺថាគេផលិតឲ្យវាល្អសមស្របមកណានេះដូចសុផម៉ាឃីត dry cleaner អញ្ចឹងទាំងនោះវាដូចគ្នាដែរនេះតមកណាអញ្ចឹងអាហ្នឹងអាចង់និយាយថាទីទីហោអំពីការធ្វើយុទ្ធសាស្ត្រគឺគេរៀបចំចឹងអញ្ចឹងជាគន្លឹះដែលធ្វើឲ្យយុទ្ធសាស្ត្រហ្នឹងវាប្រគល់ប្រជែងទៅឈ្នះគេណាអាហ្នឹងគេប្រគល់ប្រជែងតាំងពីការអីដែលគេប្រើយុទ្ធសាស្ត្រតាំងពីការផលិតឡើងណាការផលិតឡើងយុទ្ធសាស្ត្រតាំងពីការដាក់ថ្លៃហ្នឹងឲ្យទាបណាមានយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនចឹងហើយអានេះឥឡូវនេះគឺថាជាលក្ខណៈដែលប្រគល់ផ្សេងខ្លាំងណាគឺជាដល់ strategy operation ទៀតណាវាជាលឿនណាស់សម័យនេះនេះក្នុងនោះគឺនិយាយពី key external factor និយាយពីចឹងខ្ញុំមកជាជួយបងប៉ុណ្ណឹងសិនបានបន្តពី external factor បន្តទៀតព្រោះថាតាមវាច្រើនពីបងណាបងមិនសូវជាស្លាប់ច្រើនយើងខ្ញុំបាទចប់ខ្លីហ្នឹងណាអរគុណបងប្អូនដែលយកទុកដាក់បានការបរិញ្ញាបត្របងគ្រូបាទ